bán chơi bán ăn chơi mà bán bật thịt cha đông khung បាទសម្រុំសូមជម្រាបសួរបងប្អូនប្រិយមិត្តសម្រុំចាំតាមដំណើរការឡាយរបស់ខ្ញុំបាទនៅបន្តិចទៀត ដើមស្កើសង្កាត់កោះរងក្រុងប្រសិទ្ធនុ បាទបងប្អូនបន្តិចទៀតនឹងដឹងរឿងហើយ បាទខ្ញុំបាទជម្រាបសួរដល់សម្តេចព្រះឯកឧត្តមអស់លោកលោកស្រីលោកជំទាវលោកអ្នកកញ្ញាជាទីគោរពហើយខ្ញុំបាទក៏សូមគោរពដល់បងប្អូនអ្នកនិស្សិតផងដែរនិងសូមគោរពដល់ប្រិយមិត្តកំពុងតាមដានការផ្សាយផ្ទាល់បាទចេញពីភូមិដើមស្កើបាទសង្កាត់កោះរងបាទក្រុងព្រះសីហនុខេត្តព្រះសីហនុបាទថ្ងៃនេះខ្ញុំបាទឈានជើងមកជួបនៅលើទឹកដីកោះរងបាទនៅលើទឹកដីកោះរងឃើញថាយើងឆ្លងកប៉ាល់មកបែបនេះឃើញថាមានបងប្អូនប្រជាពលរដ្
នៅក្នុងកោះនេះនេះបាទនៅក្នុងកោះរងនេះឃើញថាបងប្អូនប្រជាពលរដ្ឋមានចំនួន7គ្រួសាររឿងរ៉ាវដីធ្លីពួកគាត់ដែលមានតែស្ថិតនៅលើភូមិនៅស្ថិតនៅក្នុងភូមិចំណុចភូមិដើមស្កូវបាទសង្កាត់កោះរងក្រុងព្រះសីហនុខេត្តព្រះសីហនុហើយរឿងរ៉ាវដីធ្លីនេះឃើញថាដូចជាបងប្អូនប្រជាពលរដ្ឋគាត់អញ្ជើញខ្ញុំមកនៅលើកោះរងនេះឃើញថាដីធ្លីពួកគាត់មានតែបន្តិចបន្តួចម្នាក់ទេក្នុងម្នាក់មានប្រហែលជា10ក្បាលបាទ
ាល10ម៉ែត្របដោយ200ម៉ែត្របាទជាង100ម៉ែត្រទៅ200ម៉ែត្រយើងឃើញថាមានការពាក់ព័ន្ធជាមួយបុគ្គលម្នាក់បាទដែលគាត់នៅក្នុងខេត្តកំពង់ស្ពឺក៏គឺថាបុគ្គលដែលគាត់មានការវិវាទទាស់ទែងគ្នារឿងរ៉ាវពាក់ព័ន្ធនឹងបញ្ហាដីធ្លីនេះបងប្អូនប្រជាពលរដ្ឋគាត់បានមានការតំណាក់តំណងមកខ្ញុំបាទមកធ្វើព័ត៌មានដើម្បីផ្សព្វផ្សាយសម្រាប់ជូនដល់សម្ដេចដល់អស់លោកលោកស្រីបាទក៏ដូចជាឯកឧត្តមអង្គខេត្តប្រសិទ្ធនុផ្ទាល់និងតឡាកាជាអ្នកច្បាប់បាទនៅខេត្តប្រសិទ្ធនុផ្ទាល់ដោយសារថាអត់មានភាពយុត្តិធម៌ចំពោះរូបគាត់ទាំង7គ្រួសារនេះបាទហើយក្នុងនោះដែរឃើញថារឿងរ៉ាវដីធ្លីនេះគឺស្ថិតនៅក្នុងដឹកខ្ញុំបានជំរាបប្រិយមិត្តមិញហើយថាស្ថិតនៅក្នុងភូមិដើមស្កូវបាទសង្កាត់កោះរុងក្រុងប្រៃសេនុខេត្តប្រៃសេនុបាទដែលពួកគាត់មានដីម្នាក់មកគូមួយគ្រួសារមានតែក្បាល10ម៉ែត្របាទឬមួយថា10ម៉ែត្រចុះក្រោមនឹងទីទួលយើងនិយាយថា10ម៉ែត្រចុះបណ្ដោយប្រហែលជា200ម៉ែត្រហើយក្នុងនោះមានចំណាពីអាជ្ញាធរក៏ដូចជាលោកមេភូមិមេឃុំបាទមានចំណាបងប្អូនប្រជាពលរដ្ឋទាំង7គ្រួសារលោកបានទិញពីឈ្មោះម្នាក់ទៀតបន្តគ្នាមកដោយសារថាដោយឡែកយើងនិយាយអំពីឈ្មោះលោកចော့ឈូកចော့បាទលោកឈូកចော့នេះគឺគាត់រស់នៅក្នុងភូមិថ្នល់តតឹងបាទភូមិដំណាក់អំពិលស្រុកអង្គស្នួលខេត្តកណ្ដាលបាទឃើញថាគាត់មកទិញដីនេះវាខុសបាទវាខុសគោលដៅគាត់ទិញដីចំគោលដៅផងគាត់ហើយប៉ុន្តែគាត់មានការប្តឹងផ្ដាល់ជាមួយបងប្អូនប្រជាពលរដ្ឋទាំង7គ្រួសារនេះដែលគាត់មានការនរុកសម្ដេចជាពិសេសគាត់ឲ្យសម្ដេចតេជោសែនសម្ដេចកតិព្រឹទ្ធបណ្ឌិតបុរនីហ៊ុនសែនបាទលោកធ្វើយ៉ាងណាមេត្តាជួយរកយុត្តិធម៌ឲ្យពួកគាត់ទាំង7អ្នកព្រោះថារយៈការកន្លងមកឈ្មោះឈូកចော့គាត់បានប្រជាពលរដ្ឋបានរាយរ៉ាប់ប្រាប់នយោបាយព័ត៌មានយើងថាលោកឈូកចော့គាត់ទិញដីនៅខាងក្រោយបាទបានន័យថាខាងក្រោយគាត់ទៀតបាទមិនមែនកន្លែងដីកន្លែងនេះទេកន្លែងដែលយើងកំពុងធ្វើការផ្សាយផ្ទាល់នេះទេគឺឈូកចော့នេះឯងបានទិញដីនៅខាងក្រោយពួកគាត់ឈូកចော့បាទហើយក្នុងនោះអ្នកលក់ដីឲ្យឈូកចော့នេះគឺជាស័ក្តិសិទ្ធិនោះបាទអាឮសូថាគាត់នៅណាខេត្តកពតឯងហើយបងណាបាទអត់ទេនៅពេញដែរនៅពេញទេបាទអញ្ចឹងស័ក្តិសិទ្ធិនោះដូចថាលោកឈូកចော့អ្នកដែលលក់ដីឲ្យលោកឈូកចော့នេះគឺគាត់នៅរស់នៅឡើយទេស័ក្តិសិទ្ធិនោះហើយក្នុងនោះពេលដែលបងប្អូនប្រជាពលរដ្ឋទាំង7គ្រួសារលោកកើតទុកមិនសុខចិត្តដោយសារតែលោកឈូកចော့នេះមានការចោទប្រកាន់ពួកគាត់ទាំង7គ្រួសារថាបានរំលោភបំពានលើអចលនៈវត្ថុលើដីផងគាត់ថាប្រិមត្តស្រាប់ឲ្យបានប៉ុន្តែពួកគាត់នេះទាំង7គ្រួសារគឺគាត់បានទិញដីពីឈ្មោះផ្សេងបាទឈ្មោះអ្នកផ្សេងមិនមែនជាន់ដីលើផងគាត់ទេហើយសូមបញ្ជាក់ថាលោកឈូកចော့នេះគឺទិញដីគេមានឯកសារត្រឹមទៅពីឈ្មោះបុគ្គលម្នាក់ទៀតម្ចាស់ដីម្នាក់ទៀតហើយម្ចាស់ដីនោះកាលពីរយៈកាលកន្លងមកប្រជាពលរដ្ឋធ្លាប់ហៅម្ចាស់ដីនិងអាជ្ញាធរធ្លាប់ហៅមកធ្វើការដោះស្រាយដើម្បីឲ្យសម្រុបសម្រួលទៅលើឲ្យម្ចាស់ដីដែលលុះឲ្យឈូកចော့នេះទៅចង្អុលដីផងគាត់ហើយលោកឈូកចော့ក៏បានមកឲ្យម្ចាស់ដីនឹងមកម្ចាស់ដីដែលលុះឲ្យឈូកចော့គាត់មកចង្អុលប្រាប់ថាដីលុះឈូកចော့នឹងនៅខាងក្រោយដីប្រជាពលរដ្ឋទាំង7គ្រួសារនេះទេមិនមែននៅតាមមាត់ខ្នងនេះមាត់ខ្នងដូចខ្ញុំប្រាប់ប្រិមិត្តនេះបាទមាត់ខ្នងនេះទេនេះខ្នងបាទប្រិមិត្តនេះខ្នងបាទនេះគឺខ្នងហើយនេះគឺដីប្រជាពលរដ្ឋនេះដែលខ្ញុំកំពុងឡាយផ្ទាល់នេះដីប្រជាពលរដ្ឋនេះបាទនេះសិតដំណាំដែលគាត់ដាំដើមស្វាយដាំអីហ្នឹងសិតដីភូមិរបស់គាត់ហ្នឹងបាទហើយដីភូមិគាត់ហ្នឹងគឺអាស្រ័យដែលគាត់នៅហ្នឹងគឺមានការកាន់កាប់ដោយស្របច្បាប់មានទាំងស្លាកប័ត្រមានទាំងព័ត៌មានមានទាំងអាជ្ញាធរមានចំណាពីអាជ្ញាធរភូមិឃុំបាទទទួលដឹងឮហើយអត់មានការពាក់ព័ន្ធជាមួយឈូកចော့ទេហើយចោះមូលហេតុអីនេះបងប្អូនប្រជាពលរដ្ឋនេះទាំង7គ្រួសារលោកបានលើកឡើងថាមូលហេតុអីបានលោកឈូកចော့នេះដាក់ពាក្យប្តឹងទៅតុលាការបាទចោទប្រកាន់ពីពួកគាត់ទាំង7នាក់បាទថាពួកគាត់បានរំលោភយកអចលនៈទ្រព្យផនអ្នកដទៃការចោទប្រកាន់ផនតុលាការគឺមានន័យថាអញ្ចឹងហើយឥឡូវពួកគាត់កើតទុកមិនសុខចិត្តបាទគាត់ឲ្យខ្ញុំមកធ្វើការផ្សាយផ្ទាល់ដើម្បីជូនទៅដល់ថ្នាក់ដឹកនាំក៏ដូចជាអាជ្ញាធរថ្នាក់ខេត្តក៏ដូចជាសម្ដេចតេជោសែនបាទដែលបងប្អូនប្រជាពលរដ្ឋថាមានតែសម្ដេចទេបាទដែលលោកមានយុត្តិធម៌បាទរកយុត្តិធម៌ឲ្យបងប្អូនប្រជាពលរដ្ឋទាំង7គ្រួសារដែលស្ថិតនៅក្នុងភូមិដើមស្កូវបាទសង្កាត់កោះរុងបាទក្រុងប្រសិទ្ធនុខេត្តប្រសិទ្ធនុបាទហើយថ្ងៃនេះខ្ញុំបាទឈានជើងមកជន់កោះរុងជាលើកទី1ហើយមកជីវិតខ្ញុំមិនដែលស្គាល់ទេទៅមកលើកទី1ខ្ញុំស្គាល់ត្រឹមតែកំពង់សោមបាទហើយអញ្ចឹងទេស្គាល់ត្រឹមកំពង់សោមប្រសិទ្ធនុតែប៉ុណ្្នឹងឯងខ្ញុំអត់ស្គាល់ណាទៀតទេហើយឥឡូវបងប្អូនប្រជាពលរដ្ឋគាត់អញ្ជើញខ្ញុំមកនេះដើម្បីធ្វើព័ត៌មានផ្សព្វផ្សាយដើម្បីជូនដល់ប្រមុខរាជរដ្ឋាភិបាលលោកឲ្យបានដឹងថាតើបាទមូលហេតុអីបានលោកឈូកចော့បាទគាត់មានការចោទប្រកាន់បើអ្នកលក់ដីឲ្យគាត់ហើយម្ចាស់ដីសាក់សៃរស់ទៅចង្អុលប្រាប់គាត់ថាដី
ដែលគាត់លក់ឲ្យឈ្មោះឈូកចកនោះគឺនៅខាងក្រោយដីបងប្អូនប្រជាពលរដ្ឋទាំង7គ្រួសារមិនមែននៅខាងមុខខ្នងនេះទេហើយបងប្អូនប្រជាពលរដ្ឋមិនសុខចិត្តដាក់ពាក្យប្តឹងទៅអាជ្ញាធរបាទទៅឲ្យអាជ្ញាធររកវិធានការដោះស្រាយក្នុងការសម្របសម្រួលដោយសារតែដីនេះមានវិវាទដីធ្លីបាទអញ្ចឹងទេបងប្អូនប្រជាពលរដ្ឋដាក់ទៅហើយការដោះស្រាយអត់ទាន់មានអត់មានដំណោះស្រាយគឺផ្អឹបចោលបែរតែឲ្យឈ្មោះឈូកចកនេះមកប្តឹងបងប្អូនប្រជាពលរដ្ឋទៅវិញអញ្ចឹងយើងចង់ដឹងការពិតបាទរឿងរ៉ាវដែលយ៉ាងម៉េចបាទប្រវត្តិរឿងយ៉ាងម៉េចយ៉ាងម៉េចយើងជួបជាមួយតំណាងប្រជាពលរដ្ឋទាំង7គ្រួសារដើម្បីយើងចង់ដឹងថាព័ត៌មាននេះតើគាត់ដឹងរឿងនេះថាគាត់ទិញពីអ្នកណាមកមុនដំបូងបាទទិញពីឈ្មោះណាហើយអ្នកណាទទួលស្គាល់ខ្លះបាទយើងចង់ដឹងឲ្យគាត់ឆ្លើយបំភ្លឺប្រាប់ប្រិយមិត្តបាទអរគុណមកបងខាត់មកមុខខ្ញុំហ្នឹងខ្ញុំហ្នឹងមកមកណាខ្ញុំមកចាស់ខ្ញុំហ្នឹងខ្ញុំមកតំណាងបានណាបាទបាទនេះឥឡូវយើងជួបជាមួយបងប្អូនតំណាងប្រជាពលរដ្ឋគាត់ជាប្រជាពលរដ្ឋផ្ទាល់ហើយគាត់ក៏ជាម្ចាស់ដីដែលមានការពាក់ព័ន្ធនៅរឿងរ៉ាវដែលវិវាទទាស់គ្នារឿងដីគ្លីនេះដែរដូចខ្ញុំបានជម្រាបដល់ប្រិយមិត្តដែលកំពុងតាមដានការផ្សាយផ្ទាល់អញ្ចឹងដែរថាឥឡូវខ្ញុំឲ្យយើងជួបជាមួយបងប្អូនប្រុសមើលតើរឿងរ៉ាវទាំងអស់នេះវារបៀបម៉េចបានថាយើងទិញពីឈ្មោះអ្នកលក់ផ្សេងហើយអាជ្ញាធរក៏ទទួលដឹងឮពួកគាត់ទាំង7គ្រួសារនេះដែរបាទតិចទៀតយើងជួបជាមួយអាជ្ញាធរដែរហើយអញ្ចឹងមានចំណាពីឃុំមានចំណាពីស្អីអាខាងសិលាក្បាត់ព័ត៌មានអីហ្នឹងខ្ញុំមើលទៅឯកសារដូចជាវាសំស្របដែរហើយចោះមូលហេតុអីឈប់ចក់ហ្នឹងគាត់ចោទប្រកាន់ថាបងប្អូន7គ្រួសារហ្នឹងទៅរំលោភយកដីគាត់ទៅចង់បានសម្បត្តិគ្រប់អ្នកដទៃយ៉ាងម៉េចហើយប្តឹងទៅតុលាការហើយគាត់ទៅជារឿងទុះព្រំបតនព្រំអីហើយឥឡូវយើងជួបជាមួយបងអូនប្រុសមើលបាទជំរាបសួរបងបាទបាទបងអូនធ្វើអីដែរបងបាទខ្ញុំធ្វើលោកវណ្ណរិនបាទបងអូនរស់នៅភូមិណាបាទខ្ញុំរស់នៅភូមិដើមស្កូវសង្កាត់កោះរុងក្រុងព្រះសីហនុខេត្តព្រះសីហនុបាទពាក់ព័ន្ធនឹងរឿងដីធ្លីនេះណាសូមបងអូនបរិយាយរាយរ៉ាប់ពីសាច់រឿងតិចមើលដើម្បីឲ្យប្រិយមិត្តព្រមទាំងសម្ដេចក៏ដូចជាឯកឧត្តមដែលថ្នាក់លើឲ្យបានគាត់បានដឹងថារឿងរ៉ាវដីធ្លីនេះវាយ៉ាងម៉េចអូនរាយរ៉ាប់ឲ្យដឹងសាច់រឿងបន្តិចមើលបាទពីដំបូងឡើយខ្ញុំជាប្រជាពលរដ្ឋដែលរស់នៅទឹកដីកោះរុងនេះខ្ញុំជាកម្មករចុះទូកផ្សាតរួចហើយក្រោយមកបន្ទាប់ពីខ្ញុំសន្សំលុយបានបន្តិចបន្តួចក៏បានសុំចែកទិញដីនៅចំណុចនេះដែលទិញពីប្រជាពលរដ្ឋរស់នៅកោះរុងនឹងដូចគ្នាដែលយើងទាំងអស់គ្នា7គ្រួសារហ្នឹងគឺទិញដីតែពីម្នាក់ពីឈ្មោះតូចភាក់ដែលមានឯកសារត្រឹមត្រូវហើយឈ្មោះតូចភាក់នេះគាត់បានដីនេះមកពីឈ្មោះឡុងសិតឈ្មោះសៀងជ័យវងដែលគាត់គឺជាម្ចាស់ទឹកម្ចាស់ដីនៅកន្លែងហ្នឹងចែកទិញដីនៅចំណុចនេះដែលទិញពីប្រជាពលរដ្ឋនៅកោះឈ្មោះឡុងសិតនេះគឺគាត់មានដីនៅចំណុចនេះដែលគាត់ចង្អុលបង្ហាញគាត់ធ្លាប់ប្រាប់គាត់ជាប្រជាពលរដ្ឋនៅក្រុងកោះរុងនឹងដែរដែលខ្ញុំបានសួរនាំគាត់គឺដីរបស់គាត់ពីចំណុចឆ្នេគេហៅឆ្នេឡុងសិតឥឡូវនេះដែលគាត់ឈ្មោះពិតគឺសៀងជ័យវងប៉ុន្តែគេហៅគាត់គឺឡុងសិតដោយសារគាត់មានដីមួយឆ្នេឡុងសិតនេះគឺមួយឆ្នេនេះហើយបដោយឡើងមកលើនេះគឺ750ម៉ែត្រដែលខ្ញុំបានសួរព័ត៌មានពីគាត់ហើយខ្ញុំទាំងអស់គ្នាមូលហេតុដែលខ្ញុំសម្រាប់ចាត់ទិញដីកន្លែងនេះដោយសារតែខ្ញុំសួរព័ត៌មានច្បាស់លាស់ពីគាត់ពីអ្នកភូមិទាំងអស់ដែលគាត់ប្រាប់ថាដីចំណុចត្រង់នេះគឺជាដីឡុងសិតហើយកន្លែងផ្សេងទៀតដែលគាត់ជាឈ្មោះឡុងសិតហ្នឹងគាត់បានចែកទៅឲ្យប្រជាពលរដ្ឋផ្សេងទាំង19គ្រួសារថែមទៀតនោះដែលគាត់ធ្លាប់បានចែកឲ្យប្រជាពលរដ្ឋក៏ប៉ុន្តែខ្ញុំអត់បានទទួលការចែកពីគាត់ទេខ្ញុំបានទិញពីឈ្មោះតូចភ័ក្រដែលឈ្មោះតូចភ័ក្រនេះគាត់បានពីឈ្មោះឡុងសិតហ្នឹងដែរហើយនៅក្នុងអំឡុងពេលដែលខ្ញុំបានទិញហើយខ្ញុំក៏បានចូលមកកាន់កាប់ឆ្ការដីព្រៃគឺពួកខ្ញុំទាំងអស់គ្នានេះមានទំនាស់យ៉ាងក្តៅក្រគុកជាមួយនឹងក្រុមហ៊ុនរលយ៉ាងគ្រប់ក្នុងរយៈពេលក្រោយមកដែលខ្ញុំទទួលបានដីនេះហើយនៅក្នុងអំឡុងឆ្នាំ2016ដែលពួកយើងខ្ញុំជាប្រជាពលរដ្ឋទាំងអស់នេះមានភ័ព្វសំណាងដ៏ពិសេសពិសាលដែលបានសម្ដេចអគ្គមហាសេនាបតីតេជោគាត់បានចេញអនុក្រឹត្យកាត់ឈើដីនេះជូនប្រជាពលរដ្ឋដែលរស់នៅជាក់ស្ដែងនៅសង្កាត់កោះរុងក្រុងព្រះសីហនុនេះហើយពួកខ្ញុំទាំងអស់គ្នាបានបំពេញឯកសារត្រឹមត្រូវទៅតាមលក្ខខណ្ឌនៃការចុះបញ្ជីដីធ្លីត្រឹមត្រូវដោយពុំមានសក្តីជំទាស់ណាមួយពីបុគ្គលណាផ្សេងហើយបងប្អូនប្រជាពលរដ្ឋទាំងអស់នៅទឹកដីកោះរុងនេះក៏ពួកគាត់បានដឹងឮថាពួកខ្ញុំនេះរស់នៅទីនេះអាស្រ័យផលជាក់ស្ដែងមានផ្ទះសំបែងមានដំណាំដាំដុះត្រឹមត្រូវ
តែក្រោយមកពួកខ្ញុំទាំងអស់គ្នានេះបានទទួលការរងនៅការចោទប្រកាន់ដែលពីឈ្មោះបកគលឈ្មោះឈូចក់នេះតែពួកខ្ញុំទាំងអស់គ្នានេះពុំដែលទាំងស្គាល់ផងបន្ទាប់ពីពួកខ្ញុំបានវាស់វែងដីហើយចាញ់ក្បាលដីត្រឹមត្រូវហើយនេះបានឈ្មោះបកគលឈូចក់នេះមកប៉ឹងខ្ញុំសូមបញ្ជាក់ទៅក្រោយបន្តិចមុននឹងគាត់បានប៉ឹងមកខ្ញុំគាត់បានប៉ឹងអ្នកមីងហឹងស្រស់មុនគឺគាត់បានប៉ឹងដីចំនួន10ម៉ែត្របណ្ដោយទៅ200ម៉ែត្រអញ្ចឹងនៅពេលនោះគាត់បានប៉ឹងដីនេះហើយគាត់មានឯកសារបើយោងទៅតាមឯកសាររបស់គាត់ដែលខ្ញុំបានសិក្សាមើលទៅគឺឯកសារមានតសេបន្ថែមមិនមែនជាឯកសារដែលត្រឹមត្រូវស្របទៅតាមនេះស្របទៅតាមឯកសារដែលគាត់ទិញលក់ហ្នឹងគឺមានការសរសេរបន្ថែមអញ្ចឹងឥឡូវនេះខ្ញុំសូមឲ្យអ្នកមីងហ៊ីងស្រស់គាត់យកជួបមួយអ្នកមីងបាទរៀបរាប់បន្ថែមទៀតគាត់អាចដឹងច្បាស់ជាងខ្ញុំបាទបាទអរគុណអ្នកប្រិយមិត្តឥឡូវយើងជួបជាមួយអ្នកមីងយើងមើលគាត់ដឹងសាច់រឿងនឹងយ៉ាងម៉េចដែរពាក់ព័ន្ធនឹងបញ្ហាអននេះដើម្បីព្រោះប្រជាពលរដ្ឋសិតតែមានការដឹងយល់បាទពាក់ព័ន្ធនឹងបញ្ហាដីធ្លីនេះព្រោះគាត់បានទិញពីមានម្ចាស់មនុស្សដែលមានម្ចាស់ដែលលក់ឲ្យគាត់អញ្ចឹងបាទជំរាបសួរលោកមីងបាទចាជំរាបសួរបាទបាទបាទហើយអរមីងឈ្មោះអីដែរមីងខ្ញុំឈ្មោះហ៊ីងស្រស់បាទបើសុំមានប្រសាសន៍តិចមើលពាក់ព័ន្ធនឹងបញ្ហាដីធ្លីនេះមីងបើខិតមកទីមកខិតមកបាទខ្ញុំឈ្មោះហ៊ីងស្រស់ដែលមានការពាក់ព័ន្ធនឹងកវិតដីធ្លីនេះរយៈពេល3ឆ្នាំមកហើយអញ្ចឹងដែលពេលឯកសារដែលខ្ញុំទិញលក់ដូរពីទូចភ័ក្រមករួចមកខ្ញុំទិញពីឯកខ្ញុំទិញឯកសារពីទិញដីហ្នឹងពីទូចភ័ក្ររយៈពេល2ឆ្នាំ2015មកដល់សប្តាហ៍ថ្ងៃនេះ2019តែក្នុងការជួចកនេះមករំលោភបំពានប្តឹងនាងខ្ញុំតាំងពី2016មករយៈពេល3ឆ្នាំពេញដែលចោតប្រកាន់មកលើនាងខ្ញុំគឺថាចោលលួចដីលួចចារណៈទ្រព្យអ្នកដតីខុបខិតនឹងប្រធានភូមិដោះដូរលុយទាំងដែលនាងខ្ញុំមិនប្លឹងអីទាំងអស់ហើយតែមិនដែរស្គាល់ជូចាក់នឹងដែរលោកបំពេញអង្គតែគាត់អ្នកមានលុយតាំងតែគាត់អ្នកមានលុយធ្វើបាបខ្ញុំជាបរិវត្តដែលខ្ញុំរងទុក្ខវេទនាស៊ីឈ្នួលដាំបាយលៀងចានឲ្យអង្គាចាន់សជាតិជាបុគ្គលិករបស់អង្គាចាន់សជាតិទន្សំលុយទន្សំកាក់លក់នំបញ្ចុករែកបង្អែមលក់យកមកទិញដីធ្លីនេះដើម្បីកសាងអាជីវកម្មចិញ្ចឹមកូនឥឡូវហ្នឹងនាងខ្ញុំសូមជួយសូមសំណូមពរដល់អាយដាំរដ្ឋយោហ៊ុនសែននិងសម្ដេចហ៊ុនសែននិងលោកជំទាវប៉ុនរនីហ៊ុនសែនជាម្ដាយជាឪពុករបស់ខ្ញុំជួយធ្វើអន្តរាគមរយុទ្ធធរឲ្យនាងខ្ញុំផងព្រោះនាងខ្ញុំមានមានដីតែបន្តិចបន្តួចនឹងទេដីនេះដែលស្ថិតនៅក្នុងហើយដីនេះដែលស្ថិតនៅក្នុងភូមិដើមស្កូវសង្កាត់កោះរុងក្រុងព្រះសីហនុខេត្តព្រះសីហនុអញ្ចឹងហើយរឿងរ៉ាវដែលបងស្រីទិញនេះគឺមានច្បាប់មានទម្លាប់មានការដឹងឮពីអាជ្ញាធរដែរទេមានពីមុនមានការទទួលដឹងឮថាមកបងយកច្បាប់យកប្លង់ម្នាក់ដែលមានការកាន់កាប់ដីធ្លីដើម្បីបញ្ជាក់ឲ្យបងប្អូនប្រិយមិត្តឃើញផងបាទបាទនេះប្រិយមិត្តនេះគឺគាត់ដែលមានច្បាប់ទម្លាប់ផងត្រឹមត្រូវបាទក្នុងការទិញលក់បាទបាទគាត់បានទិញពីម្ចាស់បាទគឺមានច្បាប់មានអីសិលាក្បាត់បាទសិលាក្បាត់ហ្នឹងសិលាក្បាត់ទេបាទអានេះឯកសារយើងទិញលក់បាទដាក់ចាស់ដើមបាទអានេះឯកសារយើងទិញលក់ពីម្ចាស់ដើមគាត់មានការសញ្ញាចុះហត្ថលេខាពីអាជ្ញាធរភូមិឃុំបាទទទួលដឹងឮត្រឹមត្រូវទាំងអស់នេះបាទឃើញគាត់មានត្រឹមត្រូវចុះមូលហេតុអីលោកឲ្យឈប់ទូចបាទឈប់ទូចមកចោតប្រកាន់ថាពួកគាត់ណាឈប់ចោតបាទជុកចក់ដែលគាត់រស់នៅខ្នល់តតឹងបាទខេត្តកដាលនេះបានគាត់ជាមកចោតប្រកាន់ថាបងប្អូនប្រជាពលរដ្ឋនឹងទៅរំលោភយកដីគាត់ហ្នឹងបើគាត់មានឯកសារត្រឹមត្រូវបញ្ជាក់ពីអាជ្ញាធរប្រិមិត្តនេះបាទហើយគាត់មានគ្រប់គ្រាន់ទាំងអស់បាទនៅក្នុងឯកសារនេះគឺគាត់មានគ្រប់គ្រាន់ទាំងអស់ណាអានោះយើងគ្រាន់តែប្រាប់បងប្អូនប្រជាពលរដ្ឋត្រុសបាទហើយនេះបងស្រីនេះក៏គាត់មានឯកសារត្រឹមត្រូវផងគាត់ទាំងអស់បាទនេះបញ្ជាក់ឯកសារផងគាត់នេះមានគ្រប់គ្រាន់ហើយគាត់បានដាក់ពាក្យប្តឹងពាក្យអីនេះបាទពាក្យប្តឹងពីអីទៅអាជ្ញាធរថ្នាក់ខេត្តហើយដើម្បីឲ្យរកយុត្តិធម៌ឲ្យគាត់ប៉ុន្តែអត់មានក្នុងនោះអត់ទាន់មានដំណោះស្រាយឲ្យគាត់នៅឡើយទេបាទឃើញថាទៅជាតឡាការចោតប្រកាន់មកលើពួកគាត់ថាបានរំលោភបាទយកដីអចលនៈទ្រព្យអ្នកដតីឯណាឯណីឲ្យចូលបត់ព្រមមិនទាន់ណាយើងឥឡូវប្រជាប្រដ្ឋគាត់អត់យល់ដូចអត់យល់កន្លែងហ្នឹងហើយរឿងរ៉ាវនេះវាពាក់ព័ន្ធនឹងបាទម្ចាស់ដើមអានេះគឺម្ចាស់ដើម
បាទម្ចាស់ដើមនេះគេបានលក់ដីនឹងឲ្យឲ្យពួកគាត់បាទម្ចាស់ដើមម្ចាស់ឆ្នេរម្ចាស់ដើមម្ចាស់ឆ្នេរនេះបាទគេលក់លក់ឲ្យពួកគាត់ឲ្យគាត់ពិតជាឲ្យឈ្មោះតូចប៉ិតប្រកាសមែនច្បាស់លាស់បាទហើយម្ចាស់ដើមមួយទៀតនេះម្ចាស់ដើមមួយទៀតនេះខ្ញុំនេះបាទគាត់ពិតជាឲ្យទៀតបាទគាត់ពិតជាឲ្យទៀតនេះមានតត្រាមេសង្កាត់ឲ្យមេឃុំបាទច្បាស់លាស់ណាគាត់បានបំភ្លឺច្បាស់លាស់ណាចុះមុខលហេតុអីបានលោកទូចស្អីឈូកទូចកក់នេះបាទចោតប្រកាន់ថាលើកប្រជាពលរដ្ឋថាថាបានរំលោភយកដីធ្លីផកគាត់ចោតប្រកាន់ពីរឿងថារំលោភយកដីលើសម្បត្តិទ្រព្យអ្នកដតីយ៉ាងម៉េចអីយ៉ាងម៉ាណោះហើយតឡាការចោតប្រកាន់ពាក់ព័ន្ធនឹងបញ្ហានេះហើយខ្ញុំក៏អត់ដឹងដែរខ្ញុំអត់មានចំទាស់ពីសាធារណការផងតឡាការអីទេប៉ុន្តែប្រជាពលរដ្ឋគាត់ហៅនេះថាអត់មានភាពយុត្តិធម៌សម្រាប់ពួកគាត់បាទព្រោះពួកគាត់បានទិញគឺមានប្លង់មានលិខិតស្នាមត្រឹមត្រូវមានបញ្ជាក់បាទស្លាកបត្រព័ត៌មានគឺត្រឹមត្រូវហើយអ្នកដែលលក់ឲ្យគាត់គឺគាត់បានចំណាចាលើនេះមានសំណេរផងគាត់បាទមានសំណេរលក់ឲ្យឈ្មោះនេះឈ្មោះនោះមានទាំង7គ្រួសារគឺមានគ្រប់គ្រាន់បាទហើយក្នុងនោះលោកអាជ្ញាធរភូមិឃុំលោកក៏បានដឹងឮដែរពាក់ព័ន្ធនឹងបញ្ហានេះគាត់បោះត្រាបោះអីទៀតព្រោះយើងជាពលរដ្ឋដែលរស់នៅមិនមែនជាជួនអាណាថាបាទមិនជាជួនអាណាថាដើរទៅចាប់ដីគេទេហើយចឹងពួកគាត់គាត់មានចំណាត្រឹមត្រូវមានទទួលដឹងឮពីអាជ្ញាធរត្រឹមត្រូវបាទភូមិឃុំដឹងត្រូវហើយមូលហេតុអីបានលោកឈូកបាទឈូកចក់នេះមកចាប់ប្រកាន់ពួកគាត់ហើយដូចថាខ្ញុំបានប្រាប់ប្រិយមិត្តថាដីផនលោកឈូចក់នោះគឺស័ក្តិសិទ្ធិរស់ដែលលោកដីគាត់នោះគឺនៅក្រៅនោះនៅក្រៅដីគាត់ទៀតប៉ុន្តែគាត់មិនទៅយកហើយគាត់ចង់តែយកតែដីគេនេះអាដីគេខាមុខខ្នល់នេះបាទដីនឹងមិនត្រូវប៉ាន់ឲ្យយ៉ាងម៉េចបានលោកចក់នឹងចង់ទៅយកផនគេហើយឲ្យដីផនគាត់នេះសុំបញ្ជាក់លោកថាដីផនគាត់នេះមិនមែនមកចាប់យកទេបាទគឺគាត់ទិញគេដោយសុចរិតដោយស្របច្បាប់មានការដឹងឮពីអាជ្ញាធរត្រឹមទៅបាទមានសំណេរពីមេឃុំត្រឹមទៅបាទមិនមែនគាត់មកចាប់យកដោយតាសិទ្ធអះអាងក្នុងចិត្តផងគាត់តែមលុបបំពេញយកអ្នកផនអ្នកនេះផនណោះទេគឺគាត់មកកតិញគេគាត់តិញគេគាត់មានសំណេរមានចំណាពីម្ចាស់ដើមគេផ្ទេសិទ្ធផ្ទេអីត្រឹមទៅបាទត្រឹមទៅទៅអស់បាទបាទអញ្ចឹងសូមជួចក់មកបង្ហាញទីតាំងដីរបស់គាត់ឲ្យពិតប្រាកដបាទដូច្នោះហើយប្រជាពលរដ្ឋទាំង7គ្រួសារសូមជួចក់នេះមកបង្ហាញដីធ្លីផងគាត់មកធ្វើការបកស្រាយបង្ហាញដីធ្លីផងគាត់ឲ្យច្បាស់លាស់មើលហើយបើសិនជាបើមិនដូចខុសទេប្រជាពលរដ្ឋក៏អត់សុខចិត្តទេគាត់សុខចិត្តស្លាប់នោះនៅលើដីនេះដើម្បីធ្វើការតវ៉ាប្រព័ន្ធគាត់មិនបានរំលោភយកដីណាផងគឺគាត់មកទិញគេដោយស្របច្បាប់បាទអាជ្ញាធរក៏ដឹងលឺឥឡូវយើងជួបជាមួយបងអាជ្ញាធរបន្តិចបាទយើងដើម្បីបញ្ជាក់ឲ្យលោកអាជ្ញាធរភូមិគាត់ជាមេភូមិនៅកន្លែងនេះបញ្ជាក់ឲ្យប្រិយមិត្តបានដឹងថាតើរឿងហ្នឹងវាពិតប្រាកដដែរឬទេដែលបងប្អូនប្រជាពលរដ្ឋយ៉ាង7គ្រួសារដែលគាត់បានទិញដីហ្នឹងពីឈ្មោះដើមគេពិតប្រាកដដែរទេបាទបាទជម្រាបសួរបងប្រុសបាទបាទហើយបងឈ្មោះអីដែរបងក្នុងនាមជាអាជ្ញាធរបងណាបាទខ្ញុំបាទឈ្មោះសៅសរិនបាទជាមេភូមិនៅភូមិដើមកៅសង្កាត់កោះរងប្រុងសិស្សីលោកខិតសិស្សីលោកបាទអរគុណណាបងប្រុសបងអាជ្ញាធរមេភូមិបាទមេភូមិដើមកៅបាទមេភូមិដើមកៅសង្កាត់កោះរងក្រុងបរសេនុខេត្តបរសេនុឥឡូវយើងជួបជាមួយបងប្រុសជាអាជ្ញាធរមេភូមិដែលគាត់ដឹងសារល្បានរឿងនេះរឿងរ៉ាវពាក់ព័ន្ធនឹងបញ្ហាអស់នេះតើយ៉ាងម៉េចសូមឲ្យបងបកស្រាយតិចមើលដើម្បីបញ្ជាក់ឲ្យប្រិយមិត្តលោកបានស្ដាប់បាទបាទជាបឋមខ្ញុំបាទសូមគោរពដល់សម្ដេចអរគុណបងមានសារលើកគោរពដល់ពងពោះហើយជាពិសេសគឺសូមគោរពដល់លោកនាយកខាងសារព័ត៌មានឯករាជ្យបាទតែខ្ញុំបាទសូមបញ្ជាក់ក៏ដូចជាបတ်បង្ហាញមួយនៅបញ្ហាលើដីធ្លីទៅលើប្រជាពលរដ្ឋចំនួន7គ្រួសារនៅក្នុងភូមិដំតៅនេះបាទព្រោះថាដីនេះខ្ញុំបានអះអាងក៏ដូចជាបានបញ្ជាក់ដែរថារាល់ឯកសាររបស់ពួកគាត់ទាំង7គ្រួសារនេះគឺខ្ញុំបានចុះហត្ថលេខាត្រឹមត្រូវដែលមានម្ចាស់ដីហ្នឹងវាចូលដល់2តំណមកហើយបាទ2តំណម្ចាស់ទី1ហ្នឹងគាត់នឹងឈ្មោះសៀងជ័យវងបាទសៀងជ័យវងគាត់ក៏បានផ្ទេសិទ្ធដីហ្នឹងកាន់កាប់ហ្នឹងទៅឲ្យឈ្មោះតូចភ័ក្របាទលួសក្រោយឡើងមកក៏តូចភ័ក្រហ្នឹងក៏បានទទួលហើយក៏បានតូចភ័ក្រហ្នឹងក៏ផ្ទេឲ្យពួកគាត់នេះចំនួន7គ្រួសារនេះក្នុងម្នាក់ហ្នឹងអ្នកខ្លះមានលុយច្រើននោះទិញបាន10ម៉ែត្រទៅបាទអានេះខ្ញុំនិយាយការពិតបាទអត់មានកុហកភូតភរទេអ្នកណាអត់ទៅបាទត្រឹម5ម៉ែត្រទេបាទ10ម៉ែត្រហ្នឹងគឺបណ្ដោយហ្នឹង200ម៉ែត្រហើយ5ម៉ែត្រហ្នឹងក៏ស្មើនឹង200ម៉ែត្រដូចគ្នាដែរបាទហើយនោះដីនោះគឺបានសញ្ញាឬឯកសារហ្នឹងតាំងពីឆ្នាំ2015មកម្លេះបាទហើយរហូតអាស្រ័យផលគឺថាគាត់ខំណាស់បាទលុយកាក់តិចតួចបានធ្វើជាដាំដំណាំធ្វើជាកាយដើម្បីដោះស្រាយជីវភាពពួកគាត់តែលុះដល់ឆ្នាំ2016បាទ2016នោះស្រាប់តែមានឈ្មោះឈូចក់បាទគាត់មកអះអាងថាដីនេះគឺជាកម្មសិទ្ធិរបស់ឈូចក់បាទហើយក៏គាត់បានចោតប្រកាន់មកលើរូបខ្ញុំជាអាជ្ញាធរ
ដែលនៅក្នុងសង្កាត់កោះរងនេះផងដែរគាត់បានចាត់ថាពួកខ្ញុំរួមគំនិតបាទខົບខិតលួចអចលនៈទ្រព្យបាទយកទៅលក់បាទប៉ុន្តែអានេះអ្វីដែលខ្ញុំឃើញអ្វីដែលខ្ញុំទទួលស្គាល់គឺថាពួកគាត់នេះមិនមែនគាត់ទៅមករស់នៅតែថ្មីថ្មីនេះទេគឺពួកគាត់អ្នកខ្លះមកនៅតាំងពីឆ្នាំ2001បាទ2001គ្រួសារខ្លះ2005បាទ2010អីចឹងជាដើមគឺអត់មានទេបាទអត់មានទេការចោតប្រកាសនេះគឺខុសទាំងស្រុងហើយបាទគឺខ្ញុំក៏ខ្ញុំមិនដឹងថាចង់និយាយថាយ៉ាងម៉េចដែរគឺថាខ្ញុំក៏អត់មានពីអីនិយាយច្រើននេះគឺថាជីវិស័យគឺសូមឲ្យសម្ដេចបាទសម្ដេចហ៊ុនសែនបាទគិតឡើងវិញបាទក៏សូមឲ្យសម្ដេចហ៊ុនសែនលោកមេត្តាជួយបាទជួយដំណោះស្រាយដល់ប្រជាពលរដ្ឋរបស់យើងខ្ញុំផងបាទដែលគាត់កំពុងតែជួបនៅទុកលំបាកបាទទុកលំបាកយ៉ាងធ្ងន់ធ្ងរណាស់បាទហើយដីនេះសម្ដេចក៏បានឃ្វាលកាត់អស់ប្រជាជនដែរបាទបាទហើយដីហ្នឹងសម្ដេចហ្នឹងក៏គាត់បានក៏បានកាត់ឈ្មោះចែកដីឲ្យប្រជាពលរដ្ឋដែរបាទនៅក្នុងឈ្មោះរបស់ខ្ញុំទាំង7គ្រួសារមួយគ្រួសារហើយប៉ុន្តែគាត់ថាដែលបានមានឈ្មោះហើយប៉ុន្តែខាងសូរយោដីនេះគឺគាត់អត់បានចេញប្លង់ចេញប្លង់ឲ្យគាត់ទេគាត់បានត្រឹមតែមានក្បាលលេខនៅក្នុងមានឈ្មោះក្នុងក្បាលលេខតែប៉ុណ្្នឹងឯងបាទហើយខ្ញុំក៏សូមអរគុណសូមជូនពរបាទដល់សម្ដេចហ៊ុនសែនដល់ឯកតេបណ្ឌិតបុណ្ឌនីហ៊ុនសែនហើយជាពិសេសដល់លោកនាយកបាទតាព័ត៌មានឯករាជ្យសូមលោកនាយកមេត្តាជួយបាទធ្វើយ៉ាងណាដើម្បីឲ្យបានជោគជ័យរបស់ប្រជាពលរដ្ឋរបស់យើងខ្ញុំផងបាទសូមអរគុណបាទអរគុណពិតណាស់ប្រិមិត្តបាទអាឃើញថាដីនេះបើតាមប្រជាពលរដ្ឋនឹងអាជ្ញាធរលើកឡើងថាដីនេះមានចំណាមានអនុសាសន៍ផងសម្រាប់ឲ្យថាឃ្វាលឲ្យប្រជាពលរដ្ឋកាន់កាប់នឹងរស់នៅហើយនឹងឲ្យសោយដីជាការបោះបីឲ្យគាត់ប៉ុន្តែក្នុងនោះខាងសោយដីខេត្តលោកអត់ទាន់មានចេញប្លង់រឿងឲ្យគាត់ទេក៏គ្រាន់តែចេញលេខក្បាលដីបាទលេខក្បាលដីឲ្យទេគឺគាត់ទទួលស្គាល់ពីព្រោះបើសិនជាគាត់មិនមែនដីគាត់មិនមែនអាជ្ញាធរមិនមែនសោយដីខេត្តចំណាឲ្យមិនដឹងបាទនេះដោយសារតែជាដីផងគាត់ហើយបានខាងសោយដីមានលេខក្បាលដីឲ្យគាត់ហើយប្លង់អាជ្ញាធរខុសកំហុសមកពីអាជ្ញាធរសោយដីតាបើសោយដីចេញប្លង់ឲ្យគាត់មកប៉ុន្តែមិនចេញប្លង់បាននេះថាគាត់ចេញជាទូលេខឲ្យហើយក្បាលដីឲ្យម្នាក់មានប្រមាណអាប្រមាណតាគឺមានហើយបាទហើយចោះមុខលហេតុអីលោកឲ្យឈុកចក់នេះដឹងហើយមករំលោភបំពានលោកអាងខ្សែអាងវោឲ្យកយ៉ាងម៉េចអាងអីថាឥឡូវដីនេះពាក់ព័ន្ធបញ្ហានេះប្រជាប្រដ្ឋបានលើកឡើងហើយថាសម្ដេចបានឃ្វាលចែកឲ្យប្រជាពលរដ្ឋរស់នៅតាបាទហើយក៏មានការឯកភាពពីអាជ្ញាធររហូតដល់សោយដីចេញក្បាលដីចេញលេខក្បាលដីឲ្យទៀតហើយគួរលោកពិនិត្យថាគួរលោករំលោភបំពានលើប្រជាពលរដ្ឋទាំង7គ្រួសារនេះឬមួយក៏យ៉ាងម៉េចហើយឬមួយក៏លោកប្រឆាំងជាមួយរាជរដ្ឋាភិបាលបាទលោកប្រឆាំងមួយអនុសាសន៍ផងសម្ដេចបានលោកចង់មកបំពានលើប្រជាពលរដ្ឋនេះបើតាមប្រជាពលរដ្ឋលោកបានមានប្រសាសន៍មិនយ៉ាងណាបាទប្រជាពលរដ្ឋបាទឥឡូវជាចុងក្រោយបងទាំងអស់គ្នាមានសំណួរនិងសំណុំពរអ្វីខ្លះដើម្បីឲ្យប្រមុខថ្នាក់ដឹកនាំយើងក៏ដូចជាលោកអភិបាលខេត្តក៏ដូចជាថ្នាក់លើដែលលោកមានភាពយុត្តិធម៌រកយុត្តិធម៌ឲ្យបងសូមអញ្ជើញបងចាស់ដែរមកបាទក្នុងនាមខ្ញុំជាប្រជាពលរដ្ឋដែលរស់នៅសង្កាត់កោះរងក្រុងព្រះសីហនុខ្ញុំបាទសូមសំណុំពរឲ្យប្រមុខរាជរដ្ឋាភិបាលដែលលោកបានគិតគូរណាស់ដល់ប្រជាពលរដ្ឋដូចជាពួកយើងខ្ញុំនេះដែលមិនមែនជាជួនអាណាថាដែលចេះដែលដើរចាប់ដីគេឬក៏នេះទេពួកយើងខ្ញុំនេះជាប្រជាពលរដ្ឋដែលរស់នៅប្រកបរបរចិញ្ចឹមជីវិតដោយសុចរិតរើស៊ីដោយទៀងត្រង់បានលួយមកកាក់ម៉ាស៊ីនមកទិញដីទិញធ្លីនេះអញ្ចឹងសូមសំណូមពរឲ្យប្រមុខរាជរដ្ឋាភិបាលសម្ដេចហ៊ុនសែនក៏ដូចជាសម្ដេចកតេព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនជួយរកយុត្តិធម៌ឲ្យយើងខ្ញុំជាប្រជាពលរដ្ឋទាំង7គ្រួសារនេះផងហើយបាទមួយទៀតក៏សូមសំណូមពរទៅដល់លោកនួនមន្ថុលជាប្រធានអន្តរវិស័យនៅសង្កាត់កោះរុងជួយរកយុត្តិធម៌ក៏ដូចជាជួយជំរុញពន្លឿនឲ្យខាងគណៈកម្មការថ្នាក់ខេត្តជួយចុះមកមើលបងប្អូនប្រជាពលរដ្ឋរស់នៅសង្កាត់កោះរុងប្រជាពលរដ្ឋយើងខ្ញុំទាំង7គ្រួសារនេះដែលមានទុក្ខលំបាកក្នុងការរស់នៅដោយមិនមានភាពកក់ក្ដៅទេឥឡូវនេះដោយសារតែមានតឡាការប្រព័ន្ធតឡាការដែលដើមមិនដឹងចេះតែដាក់ពាក្យធ្វើទុកបុកម្នេញដល់ពួកយើងខ្ញុំបាទពីមួយរឿងទៅមួយរឿងដែលខ្ញុំសំណូមពរទៅដល់ប្រធានតឡាការក្រុងព្រះសីហនុសូមលោកជួយរកយុត្តិធម៌ឲ្យពួកយើងខ្ញុំផងខ្ញុំសូមឲ្យលោកជួយពន្លឿននីតិវិធីរដ្ឋប្រពៃណីដែលពាក់ព័ន្ធទៅនឹង
បណ្ដឹងដីការក្សាការពារសូមឲ្យជួយពន្យឺនអាដីការក្សាការពារដែលពួកខ្ញុំបានបណ្ដឹងលុបដីការក្សាការពារនឹងហើយក៏សូមសំណូមពរឲ្យអឺមួយទៀតអរិយាមួយទៀតអត់ទេអរិយាមួយទៀតខ្ញុំបាទសូមសំណូមពរឲ្យលោកព្រះរាជអាជ្ញារងហួតវិចិត្រសូមលោកទម្លាក់ជួយទម្លាក់បាត់ចោតប្រកាន់ពីបាត់ព្រំបតនលេខ322 323ដែលពួកខ្ញុំទើបតែទទួលបានថ្មីថ្មីនេះសូមឲ្យពន្យឺតឬក៏ទម្លាក់បាត់ចោតប្រកាន់ជូនប្រជាពលរដ្ឋចេញទៅអាណិតប្រជាពលរដ្ឋនៅកោះរងផងពួកជាពលរដ្ឋយើងខ្ញុំនេះមានដីតែម្នាក់មានដីម្នាក់បន្តិចបន្តួចក៏អាជីវកម្មរោស៊ីធ្វើតូបធ្វើអីដើម្បីលក់ដូរជួញជំនួយមុខរបរទូចតាចដើម្បីចិញ្ចឹមជីវិតអញ្ចឹងសូមរាជបញ្ញាជួយដល់លៀងខ្ញុំផងឈ្មោះហ៊ីងស្រស់និងយើងអូនហើយព្រមទាំងកូនស្រីជេងគឹមហងនិងពោចចន្ទាដែលមានដីបន្តិចបន្តួចទេសូមលោករាជបញ្ញាជួយផងសូមគាត់សំណូមពរឲ្យលោកព្រះរាជាជួយពលរដ្ឋជួយទម្លាក់បោកចោលប្រកាន់ដោយស្អាននាងខ្ញុំល្ងឹតល្ងងមិនសូវជាដឹងសូមបាទសូមឲ្យពលឿនរឿងរដ្ឋប្រវិន័យពាក់ព័ន្ធនឹងដីការរក្សាការពារពលឿនដីការរក្សាការពារសិនដើម្បីឲ្យដឹងថាដីអ្នកណាជាអ្នកណាហើយសូមឲ្យទម្លាក់បោកចោលប្រកាន់ចោលពីបាត់នៅក្នុងសំណុំរឿងព្រំតន់លេខ323នេះបាទហើយក៏សូមសំណូមពរឲ្យអាជ្ញាធរថ្នាក់ខេត្តសូមលោកជួយបង្កើតគណៈកម្មការដើម្បីចុះមកត្រួតពិនិត្យជាក់ស្ដែងនៅលើដីដែលពួកខ្ញុំរស់នៅនេះបាទតាមខ្ញុំដឹងខ្ញុំបានដាក់ពាក្យស្នើទៅខាងអាជ្ញាធរខេត្តឲ្យលោកជួយមកមើលប្រជាពលរដ្ឋដែលរស់នៅជាក់ស្ដែងអចិន្ត្រៃយ៍នៅនេះអញ្ចឹងខ្ញុំឃើញថាឯកឧត្តមអភិបាលខេត្តព្រះសីហនុលោកបានចារចំណាដែលទទួលឯកភាពនឹងបង្កើតគណៈកម្មការដើម្បីចុះមកជួយមើលដោះស្រាយជូនប្រជាពលរដ្ឋទាំង7គូសាយើងខ្ញុំនេះក៏ប៉ុន្តែក្នុងឯកសារនោះតាំងពី2018ខែ2រហូតមកដល់2019ខែឧសភាហើយមិនទាន់មានឃើញគណៈកម្មការឬក៏តំណាងណាមួយដែលចុះមកជួយមើលទុកលំបាករបស់ប្រជាពលរដ្ឋដែលរស់នៅសង្កាត់កោះរុងប្រជាពលរដ្ឋពួកយើងខ្ញុំទាំង7គូសានេះទេអញ្ចឹងខ្ញុំសូមសំណូមពរឲ្យថ្នាក់ខេត្តជួយជំរុញនិងបង្កើតគណៈកម្មការដើម្បីចុះមកជួយមើលប្រជាពលរដ្ឋពួកយើងខ្ញុំទាំង7គូសានេះពួកយើងខ្ញុំមិនមែនជាជួនអាណាថាដែលដូចអ្វីដែលគេចោទប្រកាន់ទេពួកយើងខ្ញុំគឺមានផ្ទះសំបែងត្រឹមត្រូវដីមិនមែនចេះតែចាប់នៅពួកខ្ញុំបានទិញគេបាទទិញអញ្ចឹងសំណូមពរសំណូមពរឲ្យសំណូមពរទៀតសូមឲ្យជួយរកយុត្តិធម៌ឲ្យពួកយើងខ្ញុំជាប្រជាពលរដ្ឋ7គូសានេះផងបាទជាចុងក្រោយខ្ញុំសូមជូនពរឲ្យសម្ដេចអគ្គសេនាបតីតេជោហ៊ុនសែនព្រមទាំងលោកជំទាវមន្តរនីហ៊ុនសែនសូមឲ្យលោកមានសុខភាពល្អមានសុខភាពល្អដើម្បីជាមនុស្សដល់ពួកបងប្អូនកូនចៅទាំងអស់នៅទូទាំងប្រទេសដែលពួករួមទាំងពួកខ្ញុំបាទទីណាមានទុក្ខលំបាកទីនោះមានសម្ដេចតេជោជួយដោះស្រាយជូនជានិច្ចបាទមែនទេបងប្អូនមែនមែនសូមឲ្យសម្ដេចជួយហើយនឹងបុណ្យនីហ៊ុនសែនជាម្ដាយជួយកូនជួយចៅអរគុណណាស់ហាប្រិមិត្តកំពុងតាមដានការផ្សាយផ្ទាល់វាជាការពិតណាស់ព្រោះថាមានតែសម្ដេចទេរងថ្ងៃនេះរឿងរ៉ាវដីធ្លីពាក់ព័ន្ធនឹងបញ្ហាដីធ្លីដូចខ្ញុំច្រើនតែធ្វើព័ត៌មានជាច្រើនដងមកហើយបាទតាមបណ្ដាខេត្តនានាគឺថារឿងរ៉ាវចេះតែមានអត់ឈប់អត់ឈរពាក់ព័ន្ធនឹងបញ្ហាដីធ្លីនេះហើយចំការអ្នកមានអំណាចមានបុណ្យស័ក្តិមានវមានខ្នមានខ្សែចេះតែគៀបសកត់លើបងប្អូនប្រជាពលរដ្ឋដែលមានភាពទុនខ្សោយបាទអញ្ចឹងទេរឿងរ៉ាវទាំងអស់នេះដូចខ្ញុំបានលើកឡើងអញ្ចឹងហើយមិនមែនខ្ញុំដឹងទេហើយប្រជាពលរដ្ឋទេដែលគាត់បានលើកឡើងហើយខ្ញុំមិនមែនជាមន្ត្រីតឡាការហើយក៏ខ្ញុំមិនមែនជាមន្ត្រីសមត្ថកិច្ចកាត់ក្តីអស់អ្នកដូចនេះមនុស្សចាញ់ទេក្នុងនាមខ្ញុំជាអ្នកសារព័ត៌មានជាកញ្ចក់ឆ្លុះបញ្ចាំងពីថ្នាក់ជាតិមកថ្នាក់ក្រមជាតិពីថ្នាក់ក្រមជាតិទៅថ្នាក់ជាតិទៅប៉ុណ្ណឹងដើម្បីឲ្យថ្នាក់លើលោកបានដឹងលោកបានឃើញរឿងរ៉ាវពាក់ព័ន្ធនឹងបញ្ហាដីធ្លីហ្នឹងដូចរឿងអញ្ចឹងគាត់ទិញពីមនុស្សម្នាក់ជ័យទៅហៅថាមនុស្សម្នាក់លក់ឲ្យពួកគាត់ហើយគាត់មានប្លង់មានសិលាកបាត់ព័ត៌មានក្នុងនោះក៏មានអនុសាសន៍ផងសម្ដេចថាក្វៀលតាមប្រជាពលរដ្ឋលើកឡើងថាមានក្វៀលដីនឹងចែកជូនពួកគាត់ទៅណាអាជ្ញាធរក៏បានដឹងឮដែរហើយសំណេរពីមេភូមិសំណេរពីមេឃុំក៏មានទាំងអស់បាទគឺមានគ្រប់គ្រាន់ហើយក្នុងនោះគឺថាពួកគាត់មានតាំងពីអរ៉ៃស្អីឯកសារមានស្អីសភុស្អីណាគ្រប់ខ្ញុំមើលទៅឃើញគ្រប់គ្រាន់ទាំងអស់បាទហើយចុះមូលហេតុអីលោកចក់
បែរតែជាមកចង់រំលោភបំពានហើយចោទប្រកាន់ទៅលើតុលាការនេះជារឿងផងតុលាការខ្ញុំអត់ហ៊ាននិយាយទេចោទថាចោទប្រកាន់តុលាការចេញដីកាហើយពួកគាត់ទៅថាចោទប្រកាន់ពីរឿងថាពួកគាត់នឹងទៅរំលោភយកអចលនៈទ្រព្យរបស់អ្នកដតីហើយចុះគាត់បានបញ្ជាក់ថាគាត់មានឯកសារត្រឹមត្រូវហើយគាត់ដាក់ពាក្យប្តឹងទៅតុលាការហើយគាត់ដាក់ពាក្យប្តឹងទៅថ្នាក់លើដើម្បីហៅធ្វើការដំណោះស្រាយសំណុំសំណួររវាងភាគីទាំងសងខាងនេះហើយម្ចាស់ដីសាក់សីរស់ដែលលោកដីឲ្យលោកចក់នេះគាត់បានមកប្រាប់ដែរគាត់មកចង្អុលគាត់ថាមិនមែនដីនៅកន្លែងនេះទេដីដែលបងផងប្រជាពលរដ្ឋនៅនេះទេគឺដីនៅក្រោយនោះហើយក្រោយផងគាត់ទៀតសូមបញ្ជាក់ថានៅក្រោយគាត់ទៀតប៉ុន្តែលោកចក់នេះអត់ព្រមគាត់ថាដីហ្នឹងដីហ្នឹងមិនមិនគោមិនមើលទៅលើឯកសារបាទឯកសារមិនមានព្រមទទួលច្បាស់ណាមិនគោមិនមើលទៅលើឯកសារខ្ញុំសួរថាអស់លោកជាលោកចក់នេះលោកចក់មិនមិនគោមិនមើលទៅលើឯកសារបាទលោកឯងមើលលើឯកសារមើលប្រជាពលរដ្ឋណាលោកដីនឹងឲ្យលោកឯងលោកឯងយកឯកសារមកទូទាត់មកមកយកមកគូគងមកហើយសួរថាអ្នកដែលលក់ដីឲ្យលោកឯងនៅរស់ទេមិនធំងាប់ទេហើយគាត់មកឲ្យគាត់ចោលប្រាមកតាដីដែលលោកគេលក់ឲ្យលោកចុះឯងនៅត្រង់ណាហើយដីមួយទៀតដែលដីទិញពីម្ចាស់ដូចគ្នានឹងគេទទួលបានប្លង់រឹងកាន់ហើយដីជាប់នេះគឺគេទទួលបានប្លង់រឹងកាន់ហើយបាទដីគឺទិញពីម្ចាស់តែមួយបាទគឺដីចាញ់ពីដីឡុងសិតដូចគ្នាបាទគឺគាត់បានទទួលប្លង់រឹងមកកាន់ហើយចុះហេតុអីបានជាដីរបស់ពួកខ្ញុំបែរជាគាត់ថាជាដីរបស់គាត់ទៅវិញបាទអានឹងសូមជួយពន្យល់នេះតែសូមថាលើជួយមើលវិធានការដោះស្រាយបង្កើតជាគណៈកម្មការចម្រុះចុះមកបោះវិញហើយរឿងដីធ្លីនេះបើតាមប្រជាពលរដ្ឋលើកឡើងថាវាមានអសាសផងសម្ដេចលោកថាឲ្យខ្វៀលជាស្បែកខ្លាឲ្យប្រជាពលរដ្ឋទៅហើយប្រជាពលរដ្ឋមិនមែនគាត់មកកាប់មកឆ្កាមកឈូសយកទេគឺគាត់បានទិញពីបុគ្គលផ្សេងទៀតគាត់ជាប្រជាពលរដ្ឋទៀតបាទអញ្ចឹងក្នុងនោះប្រជាបុគ្គលផ្សេងដែលលក់ដីគាត់គឺមានសំណេរផងគាត់មានចំណាពីមេភូមិមានចំណាពីមេឃុំទទួលស្គាល់ដឹងឮត្រឹមទៅតាអស់លោកមិនប៉និតលើឯកសារនោះទៅអាហ្នឹងពួកប្រជាពលរដ្ឋគាត់ប្រាប់អញ្ចឹងបាទអញ្ចឹងខ្ញុំជាអ្នកព័ត៌មានខ្ញុំព័ន្ធជាប្រព័ន្ធផ្សព្វផ្សាយមួយសម្រាប់ឲ្យឆាក់លើថាធ្វើយ៉ាងណាបាទពីនិតលើឯកសារនេះអាចបានច្បាស់លាស់បាទកុំចេះតែអាងអីប៉ណ្ដឹងអាងអីផ្ដាល់ទៅតាមបុគ្គលមួយចំនួនចកាគាត់អាងគាត់ខលខូចអាងមានលុយមានកាក់ដើរប៉ណ្ដឹងគេសុំទោសសកកឲ្យរាល់ថ្ងៃរឿងដីរឿងទីអរគុណដល់ប្រិយមិត្តកំពុងតាមដានការផ្សាយផ្ទាល់ផងដែរបាទថាកឃើញទេនៅរឿងរ៉ាវដីធ្លីនេះឃើញថាពីអញ្ចឹងហើយគណៈពីនេះក៏ដល់ទីបញ្ចប់ដែរឃើញថាយើងនឹងលម្អិតរឿងនេះបន្ថែមទៀតយើងយកទៅនិយាយនៅក្នុងស្ទីបយោយើងដើម្បីឲ្យលោកបណ្ឌិតចាងវាងដើម្បីពិនិត្យលើឯកសារនឹងហើយធ្វើការផ្សាយទៀតបាទដើម្បីឲ្យបន្តទៀតដើម្បីឲ្យថ្នាក់លើគាត់បានដឹងជ្រាបថារឿងរ៉ាវនៅក្នុងទឹកដីកោះរុងបាទភូមិដើមស្កូវសង្កាត់កោះរុងក្រុងប្រសិទ្ធិរុខខេត្តប្រសិទ្ធិពាក់ព័ន្ធនឹងរឿងរ៉ាវដំណោះដីធ្លីវិវាទបាទជាមួយប្រជាពលរដ្ឋទាំង7គ្រួសារនិងជាមួយនឹងលោកចុកបាទដែលជាអ្នកដើមម្ដងបាទមែនទេបាទបាទអញ្ចឹងអរគុណបាទគណៈនេះគឺដល់ទីមកចប់ដែរការ live ផ្ទាល់ការផ្សាយផ្ទាល់សម្រាប់ដល់បងប្អូនប្រិយមិត្តកំពុងតាមដានការផ្សាយផ្ទាល់ហើយល្ងាចហើយខ្ញុំនឹងទៅខាងណាមកខាងណាទេនៅកណ្ដាលទឹកខ្ញុំបាទក៏សូមលំអោនកាយបាទគោរពដល់សម្ដេចត្រង់អាយរ៉មអស់លោកលោកស្រីលោកជំទាវបាទឯនេះសម្បត្តិក៏ដូចជាបងប្អូនប្រជាពលរដ្ឋនៅក្នុងប្រទេសនិងបងប្អូនប្រជាពលរដ្ឋដែលកំពុងតាមដានការផ្សាយផ្ទាល់នៅតាមបណ្ដាញសង្គម Facebook ផងដែរបើមានពាក្យពេចន៍អ្វីខុសឆ្គងក៏សូមអធិស្ឋានហើយធ្វើយ៉ាងណាខ្ញុំសនុំពរម្ដងទៀតឲ្យលោកទូចក់នឹងបាទចុះមកពិនិត្យបាទឈូចក់នេះចុះមកពិនិត្យបាទសិក្សាម្ដងទៀតបាទហៅអ្នកទិញនឹងមកអ្នកដែលលក់ដីឲ្យលោកទូចក់នឹងមកពិនិត្យមកចង្អុលទៀតមើលតើដីលោកនៅតែណាមានឯកសារណាត្រឹមទៅបញ្ជាក់ទៅខាងនេះគេមានឯកសារច្បាស់លាស់ណាបាទកុំអាងអីអាងប៉ឹងអាងអីគេថាជួបប៉ឹងជួបធាក់ជួបពាត់បាទនឹងព្រោះសម្ដេចគាត់អត់ចូលចិត្តនឹងសម្ដេចគាត់ជួយប្រជាពលរដ្ឋគាត់ណាប្រជាពលរដ្ឋគាត់មិនបានក្បាលដីម្នាក់10ម៉ែត្រ5ម៉ែត្រទេទៅហួរនៅមិនកើតហើយបើលោកយកអស់ទៅគាត់បានអីនៅណានិយាយគិតមើលពួកបាក់អីក៏បាក់មិនលោកបាទអរគុណបាទអរគុណប្រិយមិត្តដល់ជំរាបលាអរគុណច្រើនបាទ